ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្ទីលលឺលួសប្រលឹងបបកញ្ញា Miss Universe ជាប់ប្រូបនៅនឹងចន្ទាយុនពេលកំពុងតែឈានជើងចេញដំណើរទៅប្រកួតបាទប្រិយមិត្តរបស់យើងបាទនៅថ្ងៃនេះផងដែរគឺជាថ្ងៃដ៏ពិសេសមួយបាទដែល Miss Universe បាទស្ទើរតែទូទាំងពិភពលោកបានទៅចូលរួមប្រកួតបាទដើម្បីខ្លាចជាជើងឯកបាទលំដាប់ឋានៈពិភពលោកបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ជារឿងមួយគួរឲ្យបាទព្រួយបារម្ភនិងបុកពោះជាខ្លាំងគណៈពេលដែលបវរកញ្ញាម្នាក់មានឈ្មោះថាបាទ Geraldine Bagon Charlotte មកពីប្រទេសបាទ Chile បានរៀបនឹងជាប់រូបបាទនៅនឹងចន្ទាយុនកំពុងតែនាងនឹងចេញទៅបាទធ្វើជាបវរកញ្ញាបាទជាមួយនឹងតារាដតីទៀតកំពុងតែធ្វើដំណើរបាទចុះតាមចន្ទាយុនយ៉ាងណាមិញហេតុការដ៏គួរឲ្យភ្ញាក់ផ្អើលនេះมันបានធ្វើឲ្យនាងមានគ្រោះថ្នាក់អ្វីនោះទេតាមរយៈវីដេអូបានបង្ហោះចូលនៅក្នុងគណនីនៃ Instagram រយៈពេលប្រមាណជា15វិនាទីបានបង្ហាញអំពីរឿងដ៏គួរឲ្យគ្រោះថ្នាក់សម្រាប់បវរកញ្ញាបាទដែលជាប់រូបនៅនឹងកម្មចន្ទាយុនដោយសារតែកន្ទុយរូបវែងរបស់នាងបានធ្វើឲ្យនាងផ្ទាល់នឹងបវរកញ្ញាដែលបានចុះតាមក្រោយនាងបានមានការព្រួយបារម្ភនិងភ័យស្លន់ស្លោជាខ្លាំងហេតុការណ៍នេះបានកើតឡើងនៅក្នុងអំឡុងពេលប្រកួត Miss Universe បាទឆ្នាំ2019នៅឯសហរដ្ឋអាមេរិកយ៉ាងណាមិញបាទនេះគឺការចាត់ទុកជាបទពិសោធន៍និងជាមេរៀនមួយបាទសម្រាប់សុខបាទសម្រាប់សុភមនារីទាំងឡាយឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅពេលដែលស្លៀកពាក់រ៉ូបវែងវែងបាទនៅហើយចុះតាមចន្ទាយុនក៏មានការធ្វើប្រហែលអសោដែលអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ចៃដន្យនៅក្នុងវីដេអូនេះបាទនេះគឺជារឿងមួយបាទដែលធ្វើឲ្យមហាជនជាច្រើនមានការព្រួយបារម្ភនិងអាណិតអាសូរដំពួរបាទនារីម្នាក់នេះដែលជា Miss Universe បាទមកពីប្រទេស Chile ហើយបាទគាត់កំពុងតែមានបញ្ហាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមួយសូមអរគុណនិងសូមគោរពលា